បាទសូមអនុញ្ញាតគ្រប់បាទទៅដល់ប្រិមិត្តបាទដូចជាពុកម៉ែបងប្អូនជាទីគោរពពីខ្ញុំបាទសំណាងលោកឡានបាទសម្រាប់ថ្ងៃនេះដែរបាទខ្ញុំបាទទើបតែកាត់បានរយន្តថ្មីបាទមួយគ្រឿងទៀតហើយមកធ្វើការថតចែកជូនទៅដល់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកទុកជិះជាលក្ខណៈគ្រួសារផងដែរបាទសម្រាប់រយន្តមួយគ្រឿងនេះគឺមានម៉ាក Toyota Corolla ឆ្នាំ96បាទផ្លាកលេខភ្នំពេញ 2X 4480 គត់បាទពណ៌ស្លែចាស់ពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទចាប់អារម្មណ៍ណាដែលចង់បានទុកជិះជាលក្ខណៈគ្រួសារបាទឡាននេះក៏នៅផែនស្អាតបងប្អូននៅសំណុំស៊ីនច្រើនបាទមុនខ្ញុំមកធ្វើការថត live លម្អិតជូនបាទពុកម៉ែបងប្អូនបាទសូមពុកម៉ែបងប្អូនមកកាន់ channel ខ្ញុំបាទដែលមិនទាន់បានចុចអក្សរ Subscribe និងដាក់សញ្ញារូបកណ្ដឹងបាទសូមបងប្អូនចុចពិនិត្យមួយមកដើម្បីទទួលបាននៅព័ត៌មានរយន្តមួយទឹកថ្មីដែលខ្ញុំបានធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃបាទនឹងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរអញ្ចឹងកុំឲ្យចំណាយពេលយូរបាទអញ្ចឹងបន្តតាមដានជាមួយបងប្អូន4-5 នាទីបាទសម្រាប់រថយន្តមួយគ្រឿងនេះបងប្អូនមកឃើញបាទពណ៌ស្លែកចាស់បាទស្អាតមែនទែនជាមួយនឹងការតុបតែងយ៉ាន់ក៏ដូចជាសបកកង់ក៏នៅថ្មីមែនទែនបាទឆ្នាំ96បងប្អូនបាទរថយន្ត Corolla បងគឺជាប្រភេទរថយន្តបាទដែលស៊ីសាំងតិចបងប្អូនយកទៅជិះជាលក្ខណៈគ្រួសារបាទគឺត្រូវហើយបាទអញ្ចឹងឡានគឺតុបតែងរួចរាល់ជាស្អាតដូចជាស្រេចបងប្អូនបាទទាំងទឹកថ្នាំក៏ដូចជាយ៉ាន់បាទសបកកង់ក៏នៅថ្មីទាំងអស់ផងដែរបាទ stop នៅស្អាតមែនទេអត់ទាន់មានការបែកបាក់ឬស្លេកស្លោកកន្លែងណាទេបាទទឹកថ្នាំក៏នៅមួយជុំតែម្ដងបាទជាមួយនឹងសាច់ដៃគឺធានាជូនពុកម៉ែបងប្អូនគឺអត់មានប្រវត្តិបុកប៉ះឬក៏កាត់តយទេបាទឡានក៏នៅស្អាតមែនទេអញ្ចឹងដូចបងប្អូនមកឃើញក្នុងវីដេអូទឹកថ្នាំក៏នៅមួយជុំតែម្ដងបាទសាច់ដៃគឺនៅហាប់ណែនបងប្អូនបាទអត់មានផ្ទុះស្លេកស្លោកអីទេបាទគឺនៅថ្មីតែម្ដងឡាននេះអញ្ចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍បាទឡានមួយគ្រឿងនេះអាចធ្វើការសាកសួរបានបាទសម្រាប់លេខទូរស័ព្ទក៏ដូចជាតម្លៃបាទបងប្អូនដាក់នៅខាងក្រោមវីដេអូបាទឡានក៏នៅសំណុំស៊ីនច្រើនបងប្អូនមកឃើញហើយបាទផ្លាកលេខខ្ពស់ 2X ជាមួយនឹងយ៉ាន់លេងស្អាតបាទសបកកង់ថ្មីបាទយ៉ាន់គឺអែមែនទែនសបកកង់ថ្មីបងប្អូនបាទគឺស្រស់ស្អាតមែនទែនអញ្ចឹងបងប្អូនមកឃើញទឹកថ្នាំក៏នៅមួយជុំតែម្ដងបាទជាមួយនឹងការតុបតែងខាងក្នុងគឺស្រស់ស្អាតបងប្អូនបាទស្រោមពូកបាទពណ៌ប្រេងទុំបាទគឺស្រស់ស្អាតមែនទែនបាទជាមួយនឹងសាច់ជួរខាងក្នុងគឺអត់មានបែកបាក់ទេតាប់ឡូក៏នៅថ្មីណាបងប្អូនបាទតាប់ឡូនៅថ្មីអត់មានស្លេកស្លោកឆ្កូតកន្លែងណាទេអញ្ចឹងជាមួយនឹងជញ្ជាំងទ្វារក៏នៅថ្មីផងដែរអត់មានបែកបាក់ស្លេកស្លោកទេបងប្អូននៅស្អាតបាទលេខកូដ Toyota បាទក៏នៅថ្មីមែនទេអញ្ចឹងខាងក្រោយដូចគ្នាដែរបងប្អូនស្រោមពូកគឺរួចរាល់ជាស្រេចគឺអត់មានបញ្ហាទេអត់មានបែកបាក់ឬជួរទេនៅស្អាតមែនទេទឹកថ្នាំអីក្លុកកលៀតក៏នៅស៊ីនតែម្ដងបងប្អូនបាទសាច់ជើងទ្វារដូចគ្នាដែរបាទនៅថ្មីតែម្ដងបាទលេខកូដចក់លេខតួនៅទាំងអស់តែម្ដងបងប្អូនឡាននេះបាទសាច់ដបលើស្អីនៅថ្មីបាទនៅហាប់ណែនតែម្ដងបាទអញ្ចឹងបន្តមកតាមដានជាមួយបងប្អូនបាទ4-5 នាទីទៀតបាទដើម្បីខ្ញុំបាទថតឲ្យគ្រប់ខ្ញុំជ្រោយជូនបងប្អូនបាទសម្រាប់ខាងប្លុកម៉ាស៊ីនបាទមើលខាងប្លុកម៉ាស៊ីនបន្តិចបាទសម្រាប់ខាងប្លុកម៉ាស៊ីនបងប្អូនឃើញនៅថ្មីមែនទែនបាទឡាននេះគឺអត់មានប្រវត្តិរុះរើម៉ាស៊ីនឬក៏លិចប្រេងឲ្យលាក់ទេបាទនៅស្ងួតតែម្ដងសាច់ដែកហាប់ណែនតែម្ដងជាមួយនឹងក្លុកកលៀតគឺនៅស្អាតណាបងប្អូនបាទក្លុកកលៀតនៅស្អាតអញ្ចឹងបងប្អូនចាប់អារម្មណ៍បាទអាចរស់រានឡើងបាទធ្វើការទំនាក់ទំនងបាទមកកាន់ខ្ញុំបានបាទអញ្ចឹងនៅស្អាតក្នុងមុខនៅភ្លឹងមែនទេបាទឡាននេះបាទនៅសំណុំស៊ីនច្រើនបាទអញ្ចឹងនៅស្អាតបាទដូចពុកម៉ែបងប្អូនមកឃើញទាំងទឹកថ្នាំក៏ដូចជាសបកកង់យ៉ាន់ស្អាតទាំងក្នុងទាំងក្រៅនៅស្រស់ស្អាតហើយអញ្ចឹងបន្តតាមដានជាមួយបងប្អូនបាទ4-5 នាទីទៀតបាទបាទសម្រាប់ខាងក្រោយគឺនៅអែមែនទែនបាទក្លុកកលៀតនៅសាច់ដាច់នៅភ្លឹងបាទជាមួយនឹងសាច់ដែកកង់សគូក៏នៅថ្មីអត់មានពុកច្រេះទេបងប្អូនបាទនៅស្អាតមែនទែនអញ្ចឹងសម្រាប់បងប្អូនបាទដែលមានតបការសំរុំបាទតម្លៃសំរុំបាទរស់រានឡើងបាទខ្ញុំបាទដាក់ជូនតម្លៃសរុបទេដោយសារខ្ញុំបាទទើបតែយកមកថ្មីអញ្ចឹងឡានមួយគ្រឿងនេះគឺនៅស្រស់ស្អាតណាបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនបាទដែលចង់បានទុកជិះជាលក្ខណៈគ្រួសារបាទរស់រានឡើងបាទនៅស្អាតមែនទែនទឹកថ្នាំដោយបងប្អូនឃើញនៅអែមែនទែនបាទជាមួយនឹងជញ្ជាំងទ្វារសងខាងបាទ
cứ lấy rủi ro chỉ sạch và lan ấy lấy hái bà chân cái lục cái liệt và nơi sát bóng bóng và sạch đại hầm này là một đòn bà lục cái liệt song khang cái nơi mấy không con bà ở bên bánh hà tế bà lan cô lá miền bông phi bà bông sọt phía bên phi bà còn này muối hay nâng lại từ con muối ở món bà miền bông phi trênประเภท lan ô tô trên người sưu pra pra tế hay xì sang tích chắcสำหรับผมเองบ่នៅតាមបណ្ដាខេត្តក៏ដូចជារាជធានីបាទដែលចាប់អារម្មណ៍ឡានមួយគ្រឿងនេះអាចធ្វើការសាកសួរមកកាន់ខ្ញុំបាទបានបាទឈ្មោះលេខទូរស័ព្ទដូចជាតម្លៃបាទបងប្អូនដាក់នៅខាងក្រោមវីដេអូផងដែរបាទខ្ញុំបាទធ្វើការថតចាក់ជូនបាទគ្រប់គ្លៀតជុំជ្រោយហើយបាទសម្រាប់បងប្អូនបាទដែលមកកាន់ channel ខ្ញុំបាទថ្មីដែលមិនទាន់បានចុចអក្សរ subscribe និងដាក់សញ្ញារូបកណ្ដឹងបាទសូមបងប្អូនចុចម្នាក់មួយមកដើម្បីទទួលបាននូវព័ត៌មានរយន្តបន្តិចម៉ាក់ផ្សេងទៀតថ្មីបាទតម្លៃក្រោមទីផ្សារដែលខ្ញុំបាទធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃផងដែរបាទជាចុងក្រោយបាទខ្ញុំបាទសំណាងសូមអរគុណបងប្អូនបាទតែចំណាយពេលវេលាតាមដានរកការ live របស់ខ្ញុំបាទនឹងសូមជូនពរបងប្អូនបាទរស់ស៊ីទទួលទានបាននិងជាផុតពីជំងឺ Covid-19 ដល់គ្នាផងដែរបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា